This is Poipet Business News. អរុនសួស្តីពី Poipet Insider ព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មសំខាន់សំខាន់សម្រាប់ព្រឹកនេះរួមមានក្រុមហ៊ុន OCIC របស់លោកអ្នកឧកញ៉ាពងខៀវសាយនិងក្រុមហ៊ុនចុះបញ្ជីក្នុងផ្សារមូលបត្រកម្ពុជាចំនួន2ទៀតនិងកាន់កាប់គម្រោងព្រែកជីកហ្វូណនដេជោដំណាក់កាលទី1ក្រុមហ៊ុនកូរ៉េ Hyundai វិនិយោគប្រាក់ចំនួន28លានដុល្លារបើករោងចក្រដំឡើងរថយន្តអគ្គិសនីនៅថៃស្របពេល Tesla ប្រកាសលុបគម្រោងបើករោងចក្រដំឡើងជាង5000លានដុល្លារនៅក្នុងប្រទេសនេះវៀតណាមកំពុងរៀបចំទិវាទុរេននៅចុងខែសីហានេះដើម្បីទាក់ទាញភ្ញៀវទេសចរតាមរយៈការផ្តល់ទុរេនបរិភោគដោយឥតគិតថ្លៃប្រទេសឡាវប្រឈមនឹងអនុភាពពាណិជ្ជកម្មប្រចាំខែជាប់គ្នាក្នុងឆ្នាំ2024នេះកម្មវិធីនេះទទួលបានការគាំទ្រនិងឧបត្ថម្ភដោយហាងស្ប៉ាឈានមុខគេមួយក្នុងរាជធានីភ្នំពេញកមលស្ប៉ាបន្ទាប់ពីការខិតខំជំនះបញ្ហានិងបង្កើតសមិទ្ធផលថ្មីៗអ្នកអាចទទួលបានជ័យជំនះដ៏គាប់ចិត្តប៉ុន្តែការប្រឹងធ្វើការច្រើននឹងយូរម៉ោងរាងកាយរបស់អ្នកនឹងចុករោយហើយមានអារម្មណ៍ stress នៅកាកមុលស្ប៉ាយើងបានយល់ដឹងអំពីបញ្ហានេះមកទទួលយកសេវាកម្មស្ប៉ានៅកាកមុលហើយទុកឲ្យអ្នកជំនាញរបស់យើងស្ដារឡើងវិញនូវភាពស្រស់ស្រាយនិងរស់រវើកនៃដួងចិត្តរាងកាយនិងស្មារតីរបស់អ្នកអូតូលូបយានដ្ឋានបដូរប្រេងម៉ាស៊ីនរថយន្តដ៏គួរឲ្យទុកចិត្តប្រចាំក្រុងសៀមរាបក្រុមហ៊ុនកំពង់ផែចុះបញ្ជីជួញដូរភាគហ៊ុនក្នុងផ្សារមូលបត្រកម្ពុជាចំនួន2គឺក្រុមហ៊ុនកំពង់ផែស្វាយ័តក្រុងព្រះសីហនុនិងកំពង់ផែស្វាយ័តភ្នំពេញរួមជាមួយនឹងក្រុមហ៊ុន OCIC បានប្រកាសការសម្រេចចិត្តវិនិយោគរបស់ពួកគេក្នុងគម្រោងព្រែកជីកហ្វូណនដំណាក់កាលទី1ដែលមានប្រវែង21គីឡូម៉ែត្រនៃគម្រោងសរុបមានប្រវែងប្រមាណ180គីឡូម៉ែត្រក្រុមហ៊ុនទាំង3នេះនឹងបដាក់ទុនរួមគ្នាវិនិយោគលើកំណត់ព្រែកជីកខាងលើតាមរយៈការបង្កើតក្រុមហ៊ុនថ្មីមួយឈ្មោះ Funon Techo Inland Waterway and Logistics Co Ltd ដោយក្រុមហ៊ុន OCIC នៃសម្ព័ន្ធសាជីវកម្មកាណាដាយាក្រុបកាន់កាប់ចំណាយពីហ៊ុនចំនួន 49% ក្រុមហ៊ុនកំពង់ផែស្វាយ័តក្រុងព្រះសីហនុកាន់កាប់ចំនួន 26% និង 25% ទៀតជារបស់ក្រុមហ៊ុនកំពង់ផែស្វាយ័តភ្នំពេញនេះបយងតាមសេចក្តីជូនដំណឹងដែលដែលឡែកត្រូវបានផ្ញើទៅកាន់ផ្សារមូលបត្រកម្ពុជា CSX ផ្សាយដោយកាសែតខ្មែរថាមតាមរបាយការណ៍ផ្សាយដោយក្រមប្រសាអភិវឌ្ឍកម្ពុជាហៅកាត់ CDC បានរកឃើញថាគម្រោងព្រែកជីកដែលត្រូវបានការដ្ឋានសាងសង់កាលពីដើមសប្តាហ៍នេះនឹងជំរុញកំណើនសកលភាពដឹកជញ្ជូនរបស់កំពង់ផែស្វាយ័តក្រុងព្រះសីហនុរហូតដល់ 90% នៃប្រតិបត្តិការបច្ចុប្បន្នរបាយការណ៍របស់ CDC ដដាលបានឲ្យដឹងផងដែរថាបច្ចុប្បន្នសកលភាពនាំចេញតាមផ្លូវទឹករបស់កម្ពុជាត្រូវបានធ្វើឡើងតាមកំពង់ផែស្វាយ័តក្រុងព្រះសីហនុចំនួន 67% និង 33% ទៀតនាំចេញតាមរយៈកំពង់ផែទន្លេពីភ្នំពេញឆ្លងទៅកំពង់ផែសមុទ្រវៀតណាមមុនបន្តដំណើរទៅទីផ្សារអន្តរជាតិគួរជម្រាបថាក្រុមហ៊ុនកំពង់ផែស្វាយ័តភ្នំពេញហៅកាត់ PPAP គឺជាក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋាភិបាលកាលពីឆ្នាំ2023ក្រុមហ៊ុននេះរកប្រាក់ចំណេញសុទ្ធបានចំនួន 9.3 លានដុល្លារថយចុះធៀបទៅនឹងលទ្ធផលឆ្នាំ2022ដែលចំណេញចំនួន 14.3 លានដុល្លាររីឯក្រុមហ៊ុនកំពង់ផែស្វាយ័តក្រុងព្រះសីហនុហៅកាត់ថា PAS ក៏គ្រប់គ្រងចំណាយពីហ៊ុនភាគច្រើនដោយរដ្ឋាភិបាលដែរតាមរយៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងមានភាគហ៊ុន Classy របស់វិស័យឯកជន 75% ដែលភាគច្រើនវិនិយោគដោយជប៉ុនកាលពីឆ្នាំ2023 PAS រកប្រាក់ចំណេញសុទ្ធបានចំនួន122ពាន់លានរៀលកើនឡើងធៀបទៅនឹងឆ្នាំ2022ដែលមានចំនួន66ពាន់លានរៀល
ដោយឡែកក្រុមហ៊ុន OCIC គឺជាក្រុមហ៊ុនខ្មែរដ៏មានឥទ្ធិពលមួយនៅក្នុងវិស័យអចលនទ្រព្យសាងសង់និងវិស័យមួយចំនួនទៀតសារព័ត៌មានថៃកាលពីម្សិលមិញបានចុះផ្សាយថាក្រុមប្រឹក្សាវិនិយោគនៃរដ្ឋាភិបាលរបស់ថៃទើបបានអនុញ្ញាតឲ្យក្រុមហ៊ុនផលិតរថយន្តរបស់កូរ៉េខាងត្បូង Hyundai ដំណើរការគម្រោងវិនិយោគបើករោងចក្រដំឡើងរថយន្តអគ្គិសនីនិងផលិតអាគុយនៅក្នុងប្រទេសរបស់ខ្លួនតាមកាសែត The Nation បានដឹងថា Hyundai នឹងវិនិយោគប្រាក់ចំនួន 1,000 លានបាតឬស្មើ 28 លានដុល្លារក្នុងដំណាក់កាលទី1ដោយចាប់ដៃគូជាមួយនឹងក្រុមហ៊ុនរបស់ថៃចំនួន2ប្រភពដដែលបានដឹងថារោងចក្រថ្មីរបស់ Hyundai នេះនឹងសាងសង់រួចរាល់សម្រាប់ផ្ដើមដំណើរការនៅឆ្នាំ2026ខាងមុខហើយបច្ចុប្បន្នក្រុមហ៊ុនកូរ៉េនេះកំពុងជ្រើសរើសក្រុមហ៊ុនផ្គត់ផ្គង់បរិក្ខារនិងគ្រឿងបង្គុំរបស់ថៃឲ្យខ្លួនដែលនឹងផ្ដល់ក្តីសង្ឃឹមថ្មីសម្រាប់រោងចក្រផលិតគ្រឿងបង្គុំរបស់ថៃក្រោយរងការគំរាមកំហែងដោយក្រុមហ៊ុនឡានអគ្គិសនីរបស់ចិនប៉ុន្តែឧស្សាហកម្ម EV នៅថៃក៏រងមន្ទិលនិងធ្វើឲ្យរដ្ឋាភិបាលថៃបច្ចុប្បន្នខកចិត្តបន្តិចផងដែរក្រោយក្រុមហ៊ុនអាមេរិក Tesla កាលពីថ្ងៃពុធដើមសប្តាហ៍នេះបានប្រកាសលុបគម្រោងវិនិយោគបើករោងចក្រតម្លៃ 5,000 លានដុល្លាររបស់ខ្លួននៅក្នុងប្រទេសថៃកាសែត The Nation បានរាយការណ៍ថាការប្រកាសលុបចោលគម្រោងបើករោងចក្ររបស់ Tesla គឺត្រូវបានធ្វើឡើងក្រោយក្រុមហ៊ុននេះរំលាយក្រុមអគ្គនាយករបស់ខ្លួនដែលបានមកសិក្សាទីផ្សារនៅប្រទេសថៃកាលពីចុងឆ្នាំមុនទោះជាយ៉ាងណាប្រភពដដែលបាននិយាយថាទោះបីជា Tesla លុបគម្រោងបើករោងចក្រផលិតរថយន្តប៉ុន្តែ Tesla នៅតែបន្តផ្ដោតលើគម្រោងស្ថានីយ៍សាកថ្មរថយន្តនៅក្នុងប្រទេសនេះដដែលគួររំលឹកថាកាលពីចុងឆ្នាំ2023លោកសេដ្ឋាថាវិសិននាយករដ្ឋមន្ត្រីថៃបច្ចុប្បន្នបានព្យាយាមអូសទាញក្រុមហ៊ុន Tesla ឲ្យមកបើករោងចក្រក្នុងប្រទេសរបស់ខ្លួនហើយលោកថែមទាំងបានទៅដល់រោងចក្រ Tesla និងជួបប្រជុំជាមួយនឹងលោក Elon Musk ទៀតផងបន្ទាប់មកអំឡុងឆ្នាំ2023ដដែលក្រុមហ៊ុន Tesla បានបញ្ជូនក្រុមការងាររបស់ខ្លួនមកប្រទេសថៃនិងបានចុះពិនិត្យមើលសក្តានុពលបើករោងចក្រក្នុងប្រទេសនេះក្រោមការទទួលរាក់ទាក់ផ្ទាល់ដោយលោកសេដ្ឋានិងប្រធានបកភឿថៃគឺលោកស្រីភឿថងឋានស៊ីនវត្រាក្រោយការជួបគ្នានោះលោកសេដ្ឋាបានប្រកាសយ៉ាងមានមោទនភាពថាក្រុមហ៊ុន Tesla នឹងវិនិយោគប្រាក់ច្រើនជាង 5,000 លានដុល្លារអាមេរិកដើម្បីបើករោងចក្រក្នុងប្រទេសថៃនៅដើមឆ្នាំ2024នេះហើយព័ត៌មាននេះបានធ្វើឲ្យប្រទេសថៃនិងប្រទេសជិតខាងស្ងើចសរសើរលោកសេដ្ឋាយ៉ាងខ្លាំងសូម្បីតែនៅលើបណ្ដាញសង្គមនៅកម្ពុជាខណៈពេលនោះលោកសេដ្ឋាទើបតែបានឡើងអង្គុយកៅអីនាយករដ្ឋមន្ត្រីថ្មីថ្មីក្រោយបាក់ទទួលបានសម្លេងឆ្នោតច្រើនជាងគេមិនអាចឡើងកាន់អំណាចបានក៏ប៉ុន្តែនៅពេលនេះគឺខែសីហាឆ្នាំ2024ហើយស្រាប់តែ Tesla ប្រកាសលុបគម្រោងបើករោងចក្ររបស់ខ្លួនហើយការប្រកាសនេះក៏គប់ជួនថែមទៀតពលវាត្របានផ្សព្វផ្សាយមុនមួយថ្ងៃនៃការរំលាយគណៈបកឈ្មោះទៅមុខដែលទទួលបានសម្លេងគ្រប់គ្រងពីប្រជាជនថៃច្រើនជាងគេតាមកាសែត VN Express បានផ្សាយថាវៀតណាមកំពុងរៀបចំទិវាទូរ៉េននៅខេត្តដាឡាក់ដែលនឹងត្រូវបានធ្វើឡើងរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី30ខែសីហាដល់ថ្ងៃទី2កញ្ញាខាងមុខដែលនឹងមានរៀបចំទូរ៉េនឲ្យភ្ញៀវរីភោគដែលអត់កាត់ថ្លៃនៅក្នុងពិធីនោះនឹងរៀបចំកន្លែងទទួលភ្ញៀវនៅក្នុងកីឡាឋានមួយរួចហើយមានត្រាក់ទ័រសម្រាប់ដឹកជញ្ជូនភ្ញៀវទៅទស្សនាដល់ចំការទូរ៉េនទិវាទូរ៉េននេះត្រូវបានធ្វើឡើងដំបូងនៅឆ្នាំ2022ដែលកាលនោះតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិបានចំនួន 60,000 នាក់ពាក់ព័ន្ធនឹងផ្លែទូរ៉េនវៀតណាមយោងតាមកាសែតដដែលបានរាយការណ៍ថាក្នុងឆ្នាំ2024នេះវៀតណាមរំពឹងថាខ្លួននឹងរកចំណូលបានពីការនាំចេញទូរ៉េនទៅទីផ្សារអន្តរជាតិបានចំនួន 3,000 លានដុល្លារអាមេរិករីឯម៉ាឡេស៊ីដែលជាប្រទេសដាំទូរ៉េនច្រើនផងដែរនោះកាលពីពេលថ្មីៗនេះក៏បានព្យាយាមប្រើប្រាស់ទូរ៉េនដើម្បីជំរុញកំណើនទេសចររបស់ខ្លួនផងដែរដែលមានការយកតារាល្បីៗរបស់ចិនមកផ្សព្វផ្សាយ
ហើយកាលពីចុងខែមុនម៉ាឡេស៊ីបានប្រកាសកញ្ចប់ទេសចរទុរេនដែលកញ្ចប់ទេសចរនេះមានតម្លៃចាប់ពី40ដុល្លារឡើងដល់កញ្ចប់ប្រណិតនិងថ្លៃបំផុត960ដុល្លារអាមេរិកអាស្រ័យលើចំនួនសកលភាពនៃប្រភេទកញ្ចប់ទេសចរនីមួយៗឡាវទើបបានបញ្ចេញរបាយការណ៍ចុងក្រោយបង្ហាញថាប្រទេសនេះបានបន្តជួបប្រទេសអនាភិបពាណិជ្ជកម្មជាប់គ្នារយៈពេល6ខែដំបូងនៃឆ្នាំ2024នេះខណៈអនាភិបពាណិជ្ជកម្មរបស់ឡាវក្នុងខែមិថុនាកន្លងទៅមានចំនួន133លានដុល្លារយោងតាមទិន្នន័យដែលបានចេញផ្សាយដោយមជ្ឈមណ្ឌលព័ត៌មានពាណិជ្ជកម្មរបស់រដ្ឋាភិបាលឡាវទំហំនាំចេញនាំចូលសរុបរបស់ឡាវក្នុងខែមិថុនាមានចំនួន 1.23 ពាន់លានដុល្លារអាមេរិកការឡើងចំនួន 10% ធៀបទៅនឹងខែឧសភាទោះបីជាមានកំណើនពាណិជ្ជកម្មជារួមក៏ដោយប៉ុន្តែទំហំនាំចូលរបស់ឡាវនៅតែបន្តមានចំនួនច្រើនជាងឆ្ងាយធៀបទៅនឹងការនាំចេញក្នុងចំណោមទំហំពាណិជ្ជកម្មរបស់ឡាវក្នុងខែមិថុនាការនាំចូលមានតម្លៃ680លានដុល្លាររីឯការនាំចេញមានចំនួន547លានដុល្លារដែលបណ្ដាលឲ្យមានអនុភាពចំនួន133លានដុល្លារគិតត្រឹមខែមិថុនាការនាំចេញច្បងរបស់ប្រទេសឡាវរួមមានអំបិលក្រដាសកៅស៊ូរ៉ែមាសឈើស្ករដំឡូងមីចេកនិងដំឡូងក្នុងចំណោមទំនិញនាំចេញទាំងនេះភាគច្រើនគឺនាំទៅកាន់ប្រទេសចិនដែលមានតម្លៃ199លានដុល្លារស្មើនឹងជាង 36% នៃទំហំនាំចេញសរុបបន្ទាប់ពីចិនឡាវពឹងផ្អែកការនាំចេញទៅប្រទេសជិតខាងគឺវៀតណាមនិងថៃនិងនាំទៅកាន់សហរដ្ឋអាមេរិកនិងស្វីសដែលធ្លាប់ជាគោលដៅនាំចេញលំដាប់កំពូលរបស់ប្រទេសនេះងាកទៅមើលចំនួននាំចូលរបស់ឡាវវិញកាលពីខែមិថុនាទំនិញដែលប្រទេសនេះបាននាំចូលច្រើនជាងគេគឺប្រេងម៉ាស៊ូតមានតម្លៃ88លានដុល្លារនៃចំនួននាំចូលសរុបនិងនាំចូលទំនិញដទៃទៀតរួមមានយានជំនិះឧបករណ៍មេកានិកឧបករណ៍អគ្គិសនីផលិតផលដែកផលិតផលគីមីសម្រាប់ទំនិញផ្លាស្ទិកប្រេងសាំងសុពែគ្រឿងបន្លាស់រថយន្តនិងផលិតផលអាលុយមីញ៉ូមប្រភពនាំចូលសំខាន់ជាងគេរបស់ឡាវក៏មិនខុសពីការនាំចេញដែរគឺចិនបន្ទាប់មកថៃវៀតណាមអាមេរិកនិងជប៉ុន